កាលពី700ឆ្នាំមុនមានថ្ងៃមួយនៅលើច្រាំងនៃបឹងទន្លេសាបប្រជាជននៃតំបន់អង្គរមួយចំនួនបានជួបគ្នាជាមួយនឹងជនជាតិចិនក្នុងចំណោមជនជាតិចិនទាំងអស់មានលោកចៅតាខ្វាន់ដែលមកពីវិនជើក្នុងខេត្តជឿជាងនៅថ្ងៃទី24ខែមីនាឆ្នាំ1295គាត់បានចូលធ្វើកងទ័ពការទូតដែលបញ្ជូនមកពីប្រទេសចិនមកកាន់ប្រទេសកម្ពុជាជាទឹកដីដ៏អាថ៌កំបាំងដែលកាលនោះមានឈ្មោះថាប្រទេសខ្មែរអស់មួយរយៈនៃការធ្វើដំណើរពួកគេក៏បានមកដល់មាត់ពាមនៃទន្លេមេគង្គហើយក៏បានធ្វើដំណើរបញ្ចាស់ទឹកតាមបឹងទន្លេសាបដែលទីបំផុតពួកគេក៏បានទៅដល់ក្រុងអង្គរទេសភាពនៃក្រុងអង្គរគឺពិតជាល្អលើសពីអ្វីដែលលោកចៅតាខ្វាន់បានគិតទៅទៀតពួកគេមានការភ្ញាក់ផ្អើលដល់យល់ថាវាជាពិភពដែលនឹកស្មានមិនដល់លោកចៅតាខ្វាន់បានស្នាក់នៅទីក្រុងអង្គរអស់ពេលពេញមួយឆ្នាំហើយក្រោយមកលោកបានសរសេរសៀវភៅមួយក្បាលមានចំណងជើងថាកំណត់ត្រាការធ្វើដំណើរអំពីប្រទេសខ្មែរសៀវភៅនេះនិយាយអំពីអ្វីដែលគាត់បានឃើញហើយវាក៏ជាកំណត់ត្រាដែលចាស់ជាងដែលត្រូវបានកត់ត្រាដោយជនបរទេសមនុស្សជាច្រើនបានហៅមហាកំផែងនៃប្រទេសចិនប្រាសាទពីរ៉ាមីតនៃប្រទេសអេស៊ីបចេតិយបូរ៉ូប៊ូដ័រនៃប្រទេសឥណ្ឌូនេស៊ីហើយនិងប្រាសាទអង្គរនៃប្រទេសកម្ពុជាថាជាអច្ឆរិយវត្ថុនៃភាគខាងកើតក្នុងសម័យបុរាណចាប់ពីសតវត្សទី9ដល់ទី15ក្រុងអង្គរគឺជារាជធានីនៃប្រទេសកម្ពុជាប្រាសាទដំបូងដែលត្រូវបានគេសាងសង់នៅក្នុងរាជធានីគឺនៅឆ្នាំ802ហើយសំណង់នេះបានបន្តរយៈពេល400ឆ្នាំនៅក្នុងកំឡុងពេលសាងសង់នេះមានមហាក្សត្រចំនួន25អង្គបានចូលរួមការកសាងប្រាសាទនេះហើយនៅទីបញ្ចប់តំបន់ប្រាសាទមានទំហំសរុបជិត300គីឡូម៉ែត្រការ៉េហើយពីមុនមានប្រាសាទសរុបទាំងអស់910ដែលគេកំពុងអភិរក្សអ្នកប្រវត្តិវិទូបានបែងចែកការសាងសង់ប្រាសាទនៅតំបន់អង្គរជា3សម័យកាលគឺសម័យអង្គរទី1សម័យអង្គរទី2និងសម័យអង្គរទី3សំណង់ប្រវត្តិសាស្ត្រនៅក្នុងក្រុងអង្គរគឺជាការលាយបញ្ចូលគ្នារវាងគំនិតស្រមើស្រមៃដែលមិននឹកស្មានដល់រចនាបថធរណីមាត្រដ៏ស្មុគស្មាញនិងបច្ចេកទេសក្នុងការសាងសង់យ៉ាងល្អឆើនពួកគេក៏បានបញ្ចូលនៅទេពកោសល្យដ៏ប៉ិនប្រសប់និងអាថ៌កំបាំងព្រមទាំងលក្ខណៈពិសេសអស្ចារ្យចូលគ្នាជាមួយនឹងជីវិតពិតផងដែរនៅក្នុងឆ្នាំ1112នៃគ្រិស្តសករាជព្រះបាទសូរ្យវរ្ម័នទី2បានឡើងគ្រងរាជ្យជាស្ដេចនៃប្រទេសកម្ពុជាកំណត់ត្រាប្រវត្តិសាស្ត្របាននិយាយថាទ្រង់គឺជាស្ដេចប្រកបដោយគុណធម៌ល្អទ្រង់អាចធ្វើឲ្យផ្កាឈូករីកបានហើយក៏អាចធ្វើឲ្យអ្វីរីកលូតលាស់បានល្អទៀតផងហើយវាជាការពិតណាស់ដែលថាកំឡុងពេលព្រះអង្គសោយរាជ្យប្រទេសកម្ពុជាបានក្លាយជាប្រទេសដែលខ្លាំងបំផុតនៅក្នុងអាស៊ីអាគ្នេយ៍ហើយក៏ជាសម័យកាលដ៏រុងរឿងនៃស្ថាបត្យកម្មអង្គរផងដែរហើយកំឡុងពេលដ៏ល្បីល្បាញនេះឯងដែលប្រាសាទអង្គរវត្តត្រូវបានគេកសាងឡើងសំណង់ដែលល្បីល្បាញបំផុតនៅក្នុងក្រុងអង្គរគឺប្រាសាទអង្គរវត្តដែលត្រូវបានគេសាងសង់ឡើងក្នុងសម័យអង្គរទី2ប្រាសាទអង្គរវត្តគឺត្រូវបានគេឲ្យឈ្មោះថាទីសក្ការៈបូជាព្រះវិស្ណុផងដែរមូលហេតុដោយសារព្រះបាទសូរ្យវរ្ម័នទី2គោរពបូជាព្រះវិស្ណុដែលជាទេវៈថែរក្សាការពារនៃសាសនាហិណ្ឌូហើយព្រះអង្គក៏បានសាងសង់ប្រាសាទអង្គរវត្តដើម្បីថ្វាយដល់ទេវៈនៃសាសនាហិណ្ឌូព្រះវិស្ណុគឺជាទេវៈនៃសាសនាហិណ្ឌូមានតួនាទីជាអ្នកគ្រប់គ្រងនៃចក្រវាឡមានរឿងនិទានមួយដំណាលថាព្រះ
ព្រះវិស្ណុផ្ទុំនៅលើខ្លួនពូនិករាជឈ្មោះសេនីគាឬអនន្តាខណៈពេលដែលព្រះអង្គលង់លក់នៅលើសមុទ្រនៃចក្រវាឡហើយរៀងរាល់ពេលដែលព្រះអង្គផ្ទុំគឺមានរយៈពេល4320ឆ្នាំនៅក្នុងឋានមនុស្សលោករាល់ពេលដែលព្រះអង្គភ្ញាក់ការឈូសនឹងដុសចេញពីផ្ចិតរបស់ទ្រង់ហើយការឈូសនឹងផ្ដល់កំណត់ជាព្រះព្រំដែលនឹងចាប់ផ្ដើមបង្កើតពិភពលោកថ្មីមួយយ៉ាងណាមិញក្រោយពេលដែលពិភពលោកថ្មីវិលអស់រយៈពេល4320ឆ្នាំព្រះសិវៈជាទេវៈបំផ្លាញនឹងការកកើតឡើងវិញនិងបំផ្លាញពិភពលោកនោះអាស្រ័យដោយព្រះវិស្ណុផ្ទុំហើយបន្ទាប់ក្រោកឡើងវិញដដែលជាដដែលធ្វើឲ្យចក្រវាឡកើតជាថ្មីហើយបន្ទាប់មកត្រូវបំផ្លាញនៅក្នុងដំណើរវិលចុះឡើងឥតឈប់ឈរប្រាសាទអង្គរវត្តត្រូវបានសាងសង់ឡើងដោយដុំថ្មធំៗនៅលើដីរាបស្មើជាមួយគ្នានេះដែរប្រាសាទនេះមានសសរធ្វើអំពីថ្មសរុបចំនួន1532ដើមដែលមានទម្ងន់សរុបជាង3000តោនដែលមិនគួរឲ្យជឿហើយជាងនេះទៅទៀតក្រុមប្រាសាទថ្មទាំងនេះជាប់គ្នាយ៉ាងល្អឥតខ្ចោះដោយគ្មានសារធាតុធ្វើឲ្យស្អិតជាប់គ្នាសូម្បីតែបន្តិចដែលត្រូវបានប្រើដុំថ្មនីមួយៗភាគច្រើនមានទម្ងន់ជាង500គីឡូហើយធ្ងន់បំផុតគឺ10តោនជាជាងខាងត្បូងនិងខាងជើងដែលនៅជាន់ខ្ពស់ជាងគេខុសគ្នាមិនដល់ 0.1% ផងប្រាសាទអង្គរវត្តត្រូវបានសាងសង់ឡើងតាមទម្រង់នៃភ្នំព្រះសុមេរុឬភ្នំព្រះសុម៉ែយោងទៅលើសាសនាហិណ្ឌូភ្នំព្រះសុមេរុនៅក្នុងមហាសមុទ្រគឺជាចំណុចកណ្ដាលនៃចក្រវាឡជាកន្លែងដែលពពួកទេវតារស់នៅហើយនៅជ្រុងទាំង4ជុំវិញភ្នំមានភ្នំតូចៗ4គេជឿថាព្រះអាទិត្យនិងព្រះច័ន្ទវិលជុំវិញភ្នំព្រះសុមេរុនេះឯងដោយយោងទៅតាមទស្សនៈចក្រវាឡបែបនេះអ្នកកសាងប្រាសាទអង្គរវត្តក៏មានគំនិតសាងប្រាសាទដោយប្រើគម្រោងធរណីមាត្រដ៏ពិសេសនេះជាការពិតណាស់ប្រាសាទអង្គរវត្តជាសំណង់សាសនាដ៏ធំបំផុតលើលោកវាចំណាយពេលជាង89ឆ្នាំក្នុងការកសាងប្រាសាទអង្គរវត្តមានអ្នកខ្លះនិយាយថាមានមនុស្សជាង15លាននាក់បានចូលរួមក្នុងការសាងសង់សំណង់នេះហើយនៅពេលដែលសំណង់នេះត្រូវបានបញ្ចប់ព្រះបាទសូរ្យបូរ្ម័នបានសោយទីបង្គត់ជាយូរឆ្នាំមកហើយប្រាសាទអង្គរវត្តមានកម្ពស់3ជាន់ដែលតំណាងឲ្យឋាននរកឋានមនុស្សនិងឋានសួគ៌នៅជាន់ក្រោមផ្ទាល់ដីតាមបណ្ដោយផ្លូវដើរគឺជញ្ជាំងដែលមានរូបចម្លាក់យ៉ាងល្អឆើតហើយនៅចំកណ្ដាលនៃតួប្រាសាទគឺជាទីអាសនៈជាន់ទី2នៃអាសនៈគឺមានកម្ពស់ខ្ពស់ជាងជាន់ទី1ជាង10ម៉ែត្រជាន់ដែលខ្ពស់ជាងគេនៃអាសនៈគឺមានកម្ពស់ពីដីជាង65ម៉ែត្រនៅលើកំពូលមានចេតិយចំនួន5ហើយចេតិយខ្ពស់ជាងគេគឺនៅចំកណ្ដាលនេះជាចំណុចកណ្ដាលបំផុតនៃផែនដីទស្សនៈឋាននរកឋានមនុស្សឋានសួគ៌គឺមិនមែនត្រូវបានពិពណ៌នានៅក្នុងសំណង់ប៉ុណ្ណោះទេប៉ុន្តែក៏ត្រូវបានគេឆ្លាក់នៅលើជញ្ជាំងដែរនៅលើជញ្ជាំងដ៏វែងនេះជីវិតសាសនានៃប្រទេសកម្ពុជាត្រូវបានគេឆ្លាក់តាំងបង្ហាញបែបជាចម្លាក់លៀនចម្លាក់នៅតាមជញ្ជាំងប្រាសាទនៃផ្លូវដើរនៅទិសខាងកើតនិយាយអំពីការកូរសមុទ្រទឹកដោះមានរឿងនិទានដំណាលថានៅក្រោមភ្នំព្រះសុមេរុប្រសិនបើកូរសមុទ្រទឹកដោះនឹងមានទឹកអមរិតជីវិតអមតៈប៉ុន្តែវាត្រូវបានពស់និករាជដ៏ធំមួយការពារនៅក្នុងសមរភូមិច្បាំងដណ្ដើមយកថ្នាំទឹកនោះពួកទេវតានិងពួកទេវៈបានចាប់ក្បាលនិងកន្ទុយពស់និករាជរួចកូរបង្វិលទឹកសមុទ្រនោះបង្កើតបានជារលកគួចយ៉ាងធំនៅទីបំផុតជីវិតសត្វទាំងអស់នៅក្នុងសមុទ្របានស្លាប់ហើយភ្នំព្រះសុមេរុស្ទើរតែរលំនៅពេលនោះព្រះវិស្ណុបានប្រែកាយព្រះអង្គឲ្យទៅជាសត្វអណ្ដើកមួយយ៉ាងធំទៅប្រតិពីក្រោមភ្នំ1000ឆ្នាំក្រោយមកវត្ថុមានតម្លៃជាច្រើនបានផុសចេញពីបាតសមុទ្រក្នុងចំណោមនោះក៏មានទឹកអម្រឹតដែលគេចង់បានគ្រប់គ្នាផងដែរនៅពេលនោះដែរព្រះនាងលក្ស្មីដែលជាមហេសីរបស់ព្រះវិស្ណុក៏បានកើតចេញពីពពុះទឹកសមុទ្រផងដែរចម្លាក់លើជញ្ជាំងផ្លូវដើរបង្ហាញពីរឿងព្រេងនិទានជាច្រើនពីប្រទេសឥណ្ឌាចម្លាក់លើជញ្ជាំងផ្លូវដើរទីខាងជើងនិយាយពីរឿងសង្គ្រាមរវាងព្រះវិស្ណុជាមួយពួកទេវតានៅលើឋានសួគ៌ចំណែកចម្លាក់លើផ្នែកខាងជើងនៃជញ្ជាំងផ្នែកខាងលិចពណ៌នាអំពីឈុតមួយចំនួននៃរឿងឥណ្ឌារាមាយណៈខណៈពេលដែលនៅផ្នែកខាងត្បូងនៃជញ្ជាំងខាងលិចវិញពណ៌នាអំពីរឿងមហាភារតៈចម្លាក់នៅលើជញ្ជាំងខាងត្បូងបង្ហាញអំពីចម្បាំងរវាងកម្ពុជាប្រឆាំងទៅនឹងជនឈ្លានពានដីសណ្ដទន្លេមេគង្គបានក្លាយទៅជាចំណុចយុទ្ធសាស្ត្រតាំងតែពីបុរាណកាលមកទឹកដីនេះសម្បូរទៅដោយជីជាតិស្មើមាសហើយទទួលបានអត្ថប្រយោជន៍ពីទន្លេស្ទឹងបឹងបួព្រមទាំងសមុទ្រដំណើរក៏ដោយដែលមានទឹកដីបែបនេះនឹងក្លាយទៅជាអ្នកដែលមានអំណាចនិងទ្រព្យសម្បត្តិប្រា
សាទបន្ទាយស្រីសំដៅទៅលើរាជវាំងរបស់ម្ចាស់ក្សត្រីប៉ុន្តែតាមពិតទៅវាមិនមែនជារាជវាំងសម្រាប់ម្ចាស់ក្សត្រីទេប្រាសាទនេះត្រូវបានសាងសង់ឡើងដោយព្រះបាទជ័យវរ្ម័នទី5ក្នុងឆ្នាំ967នៃគ្រិស្តសករាជវាបង្ហាញអំពីចម្លាក់ទេពអប្សរមួយចំនួនធំប្រាសាទដ៏ធំនេះមានចម្ងាយប្រមាណ25គីឡូម៉ែត្រពីរាជធានីអង្គរត្រូវបានសង់ឡើងដើម្បីគោរពដល់ព្រះសិវៈនៃសាសនាហិណ្ឌូវាជាផ្នែកមួយនៃរចនាបថនៅសម័យអង្គរទី2ហើយមានលក្ខណៈល្អជាងរចនាបថស្ថាបត្យកម្មហិណ្ឌូមុនការសាងសង់រាជធានីអង្គរដ៏អស្ចារ្យចាប់ផ្ដើមនៅក្នុងឆ្នាំ889នៃគ្រិស្តសករាជក្រោមការបញ្ជារបស់ព្រះបាទយសោវរ្ម័នទី1ព្រមទាំងអ្នកសោយរាជ្យបន្តពីទ្រង់បន្តការសាងសង់នេះអស់រយៈពេល200ឆ្នាំទៀតនៅពេលដែលព្រះបាទសូរ្យវរ្ម័នទី2មានបំណងចង់កសាងប្រាសាទអង្គរវត្តដែលមានទីកន្លែងទំនេរនៅសល់នៅក្នុងរាជធានីហើយដូច្នេះព្រះអង្គគ្មានជំរើសក្រៅពីសាងសង់នៅក្រៅរាជធានីសប្តាហ៍នេះយើងអាចឃើញមានប្រាសាទជាច្រើននៅសល់តែគ្រឹះនិងជញ្ជាំងប្រាសាទប៉ុន្តែមួយចំនួនទៀតនៅមានសភាពល្អនៅឡើយហើយក៏កំពុងត្រូវបានអភិរក្សប្រាសាទដែលល្បីល្បាញបំផុតដែលយើងអាចឃើញនៅក្នុងរាជធានីអង្គរគឺប្រាសាទបាយ័នរូបចម្លាក់ដែលល្បីល្បាញនេះត្រូវបានគេឲ្យឈ្មោះថាស្នាមញញឹមកម្ពុជាតំណាងឲ្យចិត្តគំនិត4ដែលមាននៅក្នុងធម៌ព្រះពុទ្ធគឺមេត្តាករុណាមុទិតានិងឧបេក្ខាភ្ញៀវទេសចរដែលមកទស្សនាប្រាសាទបាយ័នយល់ថាពួកគេកំពុងស្ថិតនៅលើផ្លូវដ៏ស្មុគស្មាញដែលមានដុំថ្មធំធំដែលមានទម្រង់ដូចផ្កាឈូកខណៈពេលដែលរូបចម្លាក់ទាំងឡាយកំពុងញញឹមដាក់គ្នាហើយមើលមកខាងក្រោមហាក់យល់ថាមនុស្សដែលនៅខាងក្រោមមិនសំខាន់អ្វីសោះនៃប្រាសាទបាយ័នមានប្រវែង80ម៉ែត្រ4ជ្រុងចេតិយដែលនៅចំកណ្ដាលមានកម្ពស់43ម៉ែត្រពីដីប៉ុន្តែមានចេតិយចំនួន54ទៀតដែលមានកម្ពស់ខុសៗគ្នាបង្កើតបានជាចេតិយមួយក្រុមហើយនៅកំពូលចេតិយនៃជ្រុងទាំង4គឺជាចម្លាក់យ៉ាងធំនៃព្រះពុទ្ធគង់សអ៊ីមធ្វើអំពីថ្មសរុបទៅនៅលើចេតិយទាំង54មានរូបព្រះពុទ្ធចំនួន216ហើយបែបនេះហើយធ្វើឲ្យជនជាតិខ្មែរសន្និដ្ឋានថាព្រះបាទជ័យវរ្ម័នទី7ប្រកាសជាមានរូបរាងដូចរូបព្រះពុទ្ធគង់សអ៊ីមនេះខ្លាំងហើយនៅទីនេះអស់រយៈពេលជាង700ឆ្នាំមកហើយវាហាក់បីដូចជាវិញ្ញាណរបស់ពស់នាគរាជបាននាំវិញ្ញាណផ្សេងទៀតដូចជាព្រៃវល្លិស្លែភ្លៀងផ្គររន្ទះសត្វព្រៃកម្ដៅយ៉ាងក្តៅនៃព្រះអាទិត្យនិងភាពងងឹតនៃរាត្រីមកវាប្រហារលើប្រាសាទដ៏ពិសិដ្ឋឥតឈប់ឈរឬនៃវិញ្ញាណដើមឈើបានឡើងលើសសររហូតដល់ដំបូលហើយបានវាទៅគ្របកណ្ដៀតកន្លោះនៅស្នាមប្រេះរួចនាំគ្នាព័ទ្ធជុំវិញបង្អួចនឹងទ្វារឬខ្លះទៀតចូលទៅដល់ចំណុចកណ្ដាលនៃតួប្រាសាទទៀតផងប៉ុន្តែការប្រយុទ្ធជាមួយនឹងធម្មជាតិនេះបាននាំឲ្យប្រាសាទដ៏ពិសិដ្ឋនេះក្លាយជាភាពអស្ចារ្យមួយហើយឥឡូវនេះផែនដីព្រៃព្រំទាំងប្រាសាទមិនអាចឃ្លាតពីគ្នាបានឡើយធម្មជាតិមិនបានបំផ្លាញប្រាសាទទេតែផ្ទុយទៅវិញវាបានផ្ដល់ជីវិតថ្មីទៅឲ្យប្រាសាទហើយធ្វើឲ្យវាមិនអាចត្រូវគេបំផ្លាញបានយូរមកហើយដែលប្រជាជនលោកខាងលិចជឿថាជនជាតិបារាំងឈ្មោះ Henry Mohot ជាអ្នករកឃើញប្រាសាទអង្គរលោក Mohot អតីតគ្រូបង្រៀនសាលាមធ្យមសិក្សាគឺជាអ្នកវិទ្យាសាស្ត្រដែលស្រឡាញ់ធម្មជាតិយ៉ាងខ្លាំងហើយនៅឆ្នាំ1858គាត់បានចុះកប៉ាល់ធ្វើដំណើរផ្សងព្រេងតាមដងទន្លេមេគង្គ
គាត់ព្រមទាំងអ្នកដទៃមួយចំនួនបានប្រទះឃើញប្រាសាទអង្គរដែលចែកដន្យខណៈពេលដែលពួកគេធ្វើដំណើរនៅក្នុងព្រៃក្នុងខេត្តបាត់ដំបងនៃប្រទេសកម្ពុជាហើយប្រជាជនក្នុងស្រុកក៏បាននាំពួកគេទៅដល់ប្រាសាទអង្គរវត្តកាលនោះប្រាសាទទាំងមូលត្រូវបានទន្ទ្រានដណ្ដើមយកដោយព្រៃឈើហើយតួប្រាសាទមួយចំនួនត្រូវដួលធ្លាក់ដល់ដីប៉ុន្តែខ្លះទៀតនៅសភាពល្អនៅឡើយហើយសត្វព្រៃខ្លះប្រើប្រាស់ផ្នែកខ្លះនៃប្រាសាទធ្វើជាជំរករបស់វាលោកមហតបានកត់ត្រានៅក្នុងសៀវភៅកំណត់ហេតុរបស់លោកថាទីដែលធ្លាប់ជាកន្លែងពោពេញទៅដោយភាពសម្បូររុងរឿងនិងអស្ចារ្យបានក្លាយជាគំនរបាក់បែករៀបដល់ដីសពថ្ងៃនេះមនុស្សជាច្រើនប្រកាសជាមានការពិបាកក្នុងការនឹកស្រមៃទៅដល់រូបភាពដ៏រុងរឿងនៅទីនេះខណៈពេលដែលប្រាសាទដ៏ពិសិដ្ឋនេះកំពុងត្រូវបានគេសាងសង់ឡើងជាគម្រោងមួយដ៏ធំសម្បើមដែលជាភស្តុតាងបញ្ជាក់អំពីភាពខ្លាំងក្លានិងគំនិតឈ្លាសវៃរបស់ជនជាតិខ្មែរសម័យបុរាណថ្មធំដែលគេប្រើនេះគឺត្រូវបានគេដឹកជញ្ជូនដោយប្រើដំរីដែលវាហាក់បីដូចជាកម្លាំងដែលទេវៈបានបញ្ជូនមកពីឋានសួគ៌ដើម្បីជួយសាងសង់ប្រាសាទអង្គរវត្តដូចនេះដែររឿងនិទាននៃជលសីមាទន្លេមេគង្គបានដំណាលថាសត្វដំរីជាអវតាររបស់ព្រះនៃគតិបណ្ឌិតក្នុងរឿងនេះបានដំណាលទៀតថាទេវថារសាបានចាក់ចេញទៅធ្វើសង្គ្រាមនៅពេលដែលមហេសីរបស់ទ្រង់ដល់កំណើតបុត្រាមួយអង្គអស់រយៈពេលជាច្រើនឆ្នាំទ្រង់បានត្រឡប់មកវិញប៉ុន្តែបុត្រារបស់ទ្រង់ពុំអនុញ្ញាតឲ្យទ្រង់ចូលដំណាក់វិញឡើយដោយខឹងខ្លាំងពេកហើយមិនបានដឹងថាក្មេងនោះជាបុត្ររបស់ទ្រង់ព្រះអង្គក៏បានកាត់ក្បាលក្មេងនោះរួចក្រវែងចោលទៅក្នុងព្រៃក្រោយពីដឹងថាក្មេងនោះជាបុត្ររបស់ខ្លួនព្រះអង្គមានការសោកស្ដាយជាខ្លាំងហើយបញ្ជាឲ្យគេតាមរកព្រះកេសបុត្រនោះឲ្យឃើញប៉ុន្តែគ្មាននរណាម្នាក់រកឃើញទេបន្ទាប់មកព្រះអង្គក៏បានកាត់ក្បាលដំរីមកដាក់លើករបស់បុត្រចាប់តាំងពីពេលនោះមកបុត្ររបស់ទ្រង់ក៏បានក្លាយទៅជាព្រះនៃគតិបណ្ឌិតព្រះមហាក្សត្រខ្មែរបានបង្វឹកពលទាហានដំរីយ៉ាងច្រើនសម្រាប់ច្បាំងហើយបង្ហាញអំណាចរបស់ខ្លួនដោយធ្វើព្យុហយាត្រាដំរីមានគេនិយាយថាមហាក្សត្រតែងតែត្រួតពលដំរីរបស់ខ្លួនពីលើកំពូលនៃលានត្រួតមួយនេះដែលគេឲ្យឈ្មោះថាលានប្រជុលដំរីនៅពេលប្រលប់ដុំថ្មដែលលាតសន្ធឹងទាំងនេះធ្វើឲ្យគេនឹកឃើញដល់អ្នកដែលបានទស្សនាឈុតមួយដែលពិពណ៌នាដោយលោកចៅតាខ្វាន់នៅក្នុងសៀវភៅរបស់លោកកំណត់ត្រាការធ្វើដំណើរអំពីប្រទេសខ្មែរដែលព្រះមហាក្សត្រនៃសម័យអង្គរកំពុងយាងចេញកម្សាន្តវាគឺជាឈុតឆាកពីឋានសួគ៌នៅក្នុងសៀវភៅរបស់លោកកំណត់ត្រាការធ្វើដំណើរអំពីប្រទេសខ្មែរលោកចៅតាខ្វាន់បានរៀបរាប់អំពីដំណើរយាងចេញកម្សាន្តរបស់ព្រះមហាក្សត្រមួយថាព្រះមហាក្សត្រយាងចេញពីរាជធានីដោយមានទាហានយាមការដំណើររួមទាំងមានអ្នកភ្លេងលេងតន្ត្រីហែហោមផងដែរជាងនេះទៅទៀតនៅមានពួកភីលៀងពី300ទៅ500នាក់ស្លៀកពាក់ចម្រុះពណ៌ព្រមទាំងមានកាន់ទៀនធំផងដែរប្រទេសដែលអូសដោយពពែនិងសេះផ្ទុកទៅដោយគ្រឿងប្រដាប់ធ្វើអំពីមាសពួកនិមឺនមន្ត្រីនិងសមាជិករាជវង្សានុវង្សជិះនៅលើដំរីនៅខាងមុខមានឆ័ត្រពណ៌ក្រហមយ៉ាងច្រើនដែលមិនអាចរាប់អស់ព្រះមហេសីនិងស្រីស្នំរបស់ព្រះមហាក្សត្រគង់នៅលើគ្រែស្នែងឬរាជរថឬនៅលើសេះនិងដំរីមានឆ័ត្រមាសមិនតិចជាង100ឡើយនៅពីក្រោយពួកគេមានព្រះមហាក្សត្រគង់នៅលើដំរីមួយក្បាលហើយមានកាន់ដាវនៅក្នុងព្រះហស្ថមានទាហានជាច្រើននៅលើដំរីនិងសេះឈរយាមការពារសុវត្ថិភាពព្រះអង្គ